យ៉ានេះញ៉ៃខុសគេតែឯងគេស៊ីបាយបិណ្ឌលន់ឯងមិនក៏ស៊ីទៅឯងឃ្លានអីអញចេះស៊ីទេចេះស៊ីអាប្រែតសោះរឹករឹកមកបែនរឹកហើយចង់ស៊ីស្អីវិញចុះរឹកតាឯងអញប្រែតបរាំងបើគ្មានណាគេបោះនំប៉័ងអញស៊ីផងអញអត់ចេះស៊ីបាយទេអូអូប្រែតបរាំងអញមើលគ្មានដូចត្រង់ណាសោះអញប្រែតកូនកាត់ព្រោះសង្សារអញបរាំងអញសង្សារឯងបរាំងឲ្យតាក់ទងស្អីហើយដែរអញនៅមួយវាយូរយូរទៅអញឆ្លងបរាំងវិវាហ្នឹងអាឆ្លក់ទឹកម៉ាស៊ីនដូចឆ្លក់វងដូចឆ្លក់វងមកប្រែតមកឯងឈរកាច់រៀងលយមែនអ្ហាមិនដែលទេអ្ហាឯងនឹងឲ្យឈរមុខណាគេអត់ហេអាប្រែតហើយវាលឺយំរេងហើយម៉េចអញល្បីថាឯងមានអាហាធានថាអាសង្ហាខ្ញុំនឹងឲ្យអាសង្ហាយើឲ្យប្រហើនណាដល់ត្រូវឈ្មោះបងងាកមើលអញសួរឯងថៃបានហើយស្លាប់អាសង្ហាជំរាបលោកជំរាបខ្ញុំស្លាប់ដោយភាពតាក់ទាញរបស់ខ្ញុំភាពតាក់ទាញឲ្យឈរចឹងហ៎បាត់លោកជំរាបហើយមិនបានងប់តែខ្ញុំនៅរស់ខ្ញុំតាក់បានស្រីច្រើនណាស់ហើយនៅក្នុងចំណោមស្រីនោះគឺមានប្រពន្ធគេទៀតអញ្ចឹងបានគេបាយខ្ញុំងប់ហ្នឹងអូតែអញថាតិចទៀតភាពតាក់ទាញរបស់ឯងគឺលែងមានហើយចាមិនចឹងព្រោះអីក្នុងចំណោមស្រីដែរតាក់ទាញនោះម្នាក់ដែរប្រពន្ធគេហ្នឹងគឺប្រពន្ធអញសេណាមកចាំអញ្ចឹងអាចចាំកាសអំបាញ់វាទៅហ៎មួយពីរបីវាយអាយោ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 បានទៅវិញអូយរៀងឲ្យលោកទុំបរិទ្ធមិនឯអាតាក់ទាញអាយោហើយហើយលោកយមរាជមកធ្វើជាយមរាជតាមពីកាអញធ្វើតាំងពីឯងតាក់ប្រពន្ធអញហ៎អូសេណាចាប់បៀឲ្យឡារកាដៃអត់តាដៃទៀតអើខ្ញុំរៀងឲ្យលោកខ្ញុំមៀកអាប្រហែលវាងាយអូយងាយងាយណាមិនងាយតាក់ណាមិនតាក់មិនតាក់ចំប្រពន្ធអញយ៉ាតែចៃអាយសាយសៃមានចៃដនពេកយោនចប់ប្រពន្ធយំរៀងដូចឆ្លងផងដូចឆ្លងផងអ
ីរនាក់នេះរុញរុញមែអាកាចះគេនេះថាខុសចុះជំរាបលោកជំរាបនេះគឺជាប្រែបដែលនៅក្នុងនរោនឹងជួឆ្នាំជាងគេដោយសារតែយើងគិតថាឯងគឺជាប្រែបនៅនេះចាស់វស្សាហើយអញ្ចឹងយើងឲ្យបំណងប្រាថ្នាឯងចុះឲ្យវាន់មែនតែឯងចង់បានអីយេខ្ញុំអឺក្តីប្រាថ្នារបស់ខ្ញុំចង់បានមនុស្ស 4-5 នាក់មកធ្វើជាអង្គរៈហែហមរបស់ខ្ញុំហើយនឹងចង់បានបលាំងដែលមានអំណាចស័ក្តិសមនឹងមុខមាត់របស់ខ្ញុំហើយចុងក្រោយក្តីប្រាថ្នារបស់ខ្ញុំនោះចង់បាននារីម្នាក់ដែលស្អាតអង្គុយក្បែរនឹងលោកជំរាជយកមកធ្វើជាប្រពន្ធរបស់ខ្ញុំអ្នកស្ដាប់ណៃអញនេះមែនម្នាក់នឹងពុនអញហ្នឹងហើយអាចចង់ដដើមតំណែងពីអញមែនត្រូវហើយយីអបហ៊ុនយេបហ៊ុនអាជំរាជបាត់ដៃក្នុងដៃនិយាយមួយខ្ញុំអត់មានបាត់ដៃក្នុងដៃពូអីស្អីអាលោកលុនអញសុំលឹងលឹងអញសម្លាប់អញចោលមកទៅអេកុំបាត់ដៃក្នុងដៃមួយខ្ញុំយីអបហ៊ុនសេណាយកវាទៅបោះស្ទះខ្លាញ់អេកុំចោលលឹងអេទម្លាក់វាចូលទៅរក180ដប់ជាន់ខ្ញុំអត់មានទួអត់មានទួយំរៀងបាត់ដៃក្នុងដៃបាត់ដៃក្នុងដៃបាត់ដៃក្នុងដៃបាត់ដៃអូឯងអាណាហ៊ានឲ្យហើយសុំលឹងលឹងថាបើពីទៅជិលងផងទៅជិលងផងណាចាប់ពូវាទៅពីវាអេទៅពូវាចង់ទៅនោះអេណែឆ្កល់ទៅចង់ចាប់ពូយើងសក់សក់ទៅនោះហីចង់មិនហ្នឹងមានរឿងអីមិនកំព្រមនិយាយតាមស្រមួលមកចំបើពូវាធ្វើរឹកយើងសួរពូឯងទាំងពីរដល់ពេលវេលាតែគេត្រឡប់ទៅវិញគ្រប់គ្នាហេតុអីក៏ឯងទាំងពីរអ្នកមិនព្រមត្រឡប់ទៅវិញហាណាលោកជុំបន្ទូលលិចឬក៏បំភ្លេចនេះជារឿងអីបបែមែនទេបងពួកយើងមិនតន់ទៅព្រោះយើងមានហេតុផលរបស់ពួកយើងត្រូវហេតុផលស្អីរបស់ពួកឯងហ៎វីសាប្រែត VIP ត្រាំត្រូវពួកឯងបានវីសានេះមកពីណាបានមកពីលោកជុំរៀងមិនដែរមែនទេបងចង់ណាពួកយើងចង់ទៅវិញពេលណាក៏បានដែរអត់តែយើងមានប្រកាន់ពីលោកយមរាជយើងចង់កាប់អ្នកណាក៏បានដែរជាពិសេសប្រែតតែដល់ពេលហើយព្រមត្រឡប់ទៅវិញមិនដែរមកចាំក៏បានទៅហ្មងដូចជាលឹងផងមើលញោមអ្នកលីយ៉ាងម៉េចរៀបចំសណ្ដាប់ធ្នាប់ឲ្យបានល្អដើម្បីបោះបាយប៉ិននេះអូនេះដាច់គុណកណ្ណានោះបានរៀបចំស្រួលបួលអស់ហើយនេះដាច់គុណកុំបារម្ភនេះ
កណាដូចយើងឆ្ងល់ដល់ដែរគុណឆ្ងល់អីទៅនេះមិនគួរញាតញោមនេះមកបោះបាយបិណ្ឌបានតែពេលចិត្តភ្លឺអញ្ចឹងនេះប្រុសបោះពេលណាក៏បានអញ្ចឹងទៅដែរគុណមិនក៏ញោមសួរអញ្ចឹងនេះដូចថាបើសិនជាប្រែតមកទទួលពេលថ្ងៃក៏បានពេលយប់ក៏បានពេលចិត្តភ្លឺក៏បានអញ្ចឹងទៅញាតញោមនឹងមកបោះបាយបិណ្ឌបោះពេលណាក៏បានដែរនេះដែរគុណអារឿងហ្នឹងវាអញ្ចេះប្រែតវាមិនដែលចេញពេលថ្ងៃទេវាខ្លាចតម្លៅថ្ងៃណែដាច់គុណចេះតែថាខ្មោចចេញប្រឡាច់មនុស្សពេលថ្ងៃបានរឿងអីប្រែតចេញពេលថ្ងៃបាននោះតាអាត្មាថាមិនបានគឺមិនបានហើយចេះថាលបងចេញបានសោះហ្នឹងអាត្មាថាមិនបានគឺមិនបានហើយចេញពេលថ្ងៃវាក្តៅដឹងទេញុំចាលបងមើលនេះលៀបកាលេការពេលក្តៅថ្ងៃហីមានអីលោកចាប្រែតនេះ plain ไอ้น้อยคลาดแปรดไอ้น้อยนี่นะพ่องด้วยชินังพ่องไอ้จ้องถืออี anh khơi muốn anh tao đã gì muốn này bài thì muốn anh chỉ đợi mùa này mới cắt anh đi hãy chọn gì muốn này họ hãy gì muốn đấy chồng bài gì tụi anh là gì anh chọn gì muốn này gì muốn cho hai Simon. Hai Simon. Hai Simon. Anh Mun. Mà của anh xí rồi anh xí. Lo cha con cha. Ê ăn miếng đi, anh Mun này mày mà khọt anh ấy. Nói. Hai bên phải xuống cái bộ xuống cái bộ tóc, ăn cái xí con ạ. Cho nó vô phải mau phải ngọt. Ngọt nó phải. Ngọt lại đấy. Ngọt. ជាលោកផងដូចជាលោកផង